អាហ្នឹងមកយូរយូរចាំមើលមកថាឲ្យវាម្ដងហើយមកយូរ បានចាប់បងខ្ញុំមកពីខេត្តនេះគាត់សម្លាប់មកពេញ បងឯងមានសង្សារនៅ អេគាត់អត់តែមានសង្សារតែគាត់ស្រាញ់ស្រីជន់ផ្លន់ជ្រាយជ្រាយចឹងទេនៅស្រីដែលគាត់ស្រឡាញ់ទៅលើកកពីបែគាត់ទៅណាហេហើយទេ ហឹម ធ្វើអី អត់ទេអញរត់ដងអញដែរដាក់អង្គលើខ្លួន 2B ហ្នឹង បានជិះនៅស្រីហៅមាត់ អត់ទេអញមិនហងមាំអីអញធម្មតាធម្មតា គាត់ចិត្តនៅលើអង្គមក3 3 50គីឡូ អូ50គីឡូអញ្ចឹងអញថែម 5B ទៀតឲ្យបានលើខ្លួន ទៅចេះបាក់ឡានរបៀបនេះបាក់ឡានធំធំវិញចេះគាត់ចូលចិត្តហ្នឹងណាទេហើយហេបងអេអញចេះបាក់ឡាន ហេអញចេះបាក់ឡានអញរៀនតាម YouTube ហើយអញរៀនមិនសមហី ទោះបីបាក់ឡានគាត់ស្រឡាញ់ណាស់បង បងចេះបើកឡានហើយឥឡូវកមកមកទៅលើក អើយមកខ្ញុំទៅលើកឲ្យមិនបាច់ទេខ្ញុំរឹងមាំអាហ្នឹង តែស្រីស្រីមកពាក់បន្តាលើលើគាត់ស្រឡាញ់ណាពាក់ តែបងអត់ស្រឡាញ់បង គាត់ស្រឡាញ់ស្រី ហើយក៏ហើច្រើនម៉ែអូនញ៉ា តែឡាស្រីដូចអូន អូននៅលើឡានណូហេ អូនលើឡានអេអូនលើឡានតែបងស្រឡាញ់អូនតែមិនជាអូន តែសម្រាប់បងបងដែលគាត់ចង់បានម៉ាស់បោកមុនដែលល្អលើពីម៉ាស់បោកមុនធម្មតាឬក៏មិនជាមួយនឹងម៉ាស់បោកមុនធ្វើអីអានេះបោកមកចេះថាជួយសម្អាតមុនសាច់មុនកាត់នៅលើស្បែកមុខហើយលើច្រមុះហើយសំខាន់ជាងនឹងទៀតអ្នកទាំងអស់គ្នាជួយបឺតជាតិពុលចេញពីក្នុងមុខហើយសម្អាតគល់រោមបានស្អាតទៀតបានន័យថាពេលបងបិទ15នាទីហើយបោកចេញមកគឺថាស្បែកមុខឡើងភ្លឺឡើងខ្លាំងឡើងក្លោហ្មងដោយសារអីអានេះបិទមកមិនត្រឹមតែជួយសម្អាតមុនសាច់មុនកាមទេវាជួយសម្អាតគល់រោមដែលយើង make up យើងអីយើងសម្អាតឲ្យបានស្អាតទៀតអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់បានម៉ាស់បោកមុនដែលល្អលើពីម៉ាស់បោកមុនធម្មតាក៏ដូចជាមួយនឹងម៉ាស់បោកមុន TRE។